បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសំណូមអរំពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងរឿងរ៉ាវតាក់ទងជាមួយនឹងភរិយារបស់កម្ពុជារាជម្រៀងខេមរៈស្រីមុនកំពុងតែពោពោះកូនទី4ចិត្តគ្រប់ខែហើយដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងចង់ឃើញសម្រស់ពេលដែលពោះធំបែបនេះបាទព្រឹកមិញជាច្រើនប្រកាសជាបានជ្រាបហើយថាបន្ទាប់ពីតារាចម្រៀងខេមរៈស្រីមុនបានទម្លាយរឿងរ៉ាវនៅក្នុងគ្រួសារដោយខំលាក់ទុកជាច្រើនឆ្នាំឃើញក៏មានអ្នកខ្លះគាំទ្រជាច្រើនបាទអ្នកគាំទ្រជាច្រើនពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះថាការលាក់បាំងនេះគឺអស់រយៈពេលជិត10ឆ្នាំទៅហើយក្រៅពេលនេះផងដែរតារារូបនេះក៏បានប្រាប់មហាជនថារូបលោកបានរៀបការតាំងពីឆ្នាំ2009មកម្ល៉េះហើយស្របពេលដែរទទួលបានក្របពេជ្របាទជាមួយនឹងភរិយាគឺកូនប្រុសស្រីចំនួន3នាក់ហើយនោះមិនត្រឹមតែប៉ុណ្ណោះលោកក៏ចាប់ផ្ដើមបង្ហាញមុខក្រុមគ្រួសារម្ដងម្នាក់ម្ដងម្នាក់ដែលធ្វើឲ្យមហាជនមានការងឿងឆ្ងល់មែនទែនតើអ្វីដែលកាន់តែគួរឲ្យជាទីចាប់អារម្មណ៍នោះគឺការបែកធ្លាយដំណឹងថាភរិយារបស់លោកកំពុងតែពោពោះកូនទី4ចិត្តគ្រប់ខែហើយស្របពេលដែលមហាជនជាច្រើនពិតជាបានចាប់អារម្មណ៍ពីរឿងមួយនេះព្រោះថាតារារូបនេះមិនបានបង្ហើបទៅកាន់អ្នកគ្រប់គ្រងរបស់ខ្លួនឲ្យដឹងពីមុននោះទេថារូបលោកមានប្រពន្ធមានកូនរហូតដល់3នាក់ឥឡូវនេះគឺមាន4នាក់ហើយចិត្ត4នាក់ហើយបាទជាមួយនេះនឹងគ្នានេះផងដែរគ្រាន់តែទទួលបានដំណឹងនេះភ្លាមអ្នកគ្រប់គ្រងជាច្រើនពិតជារំភើបចិត្តចំពោះលោកខ្លាំងតែម្ដងថែមទាំងអបអរសាទរនឹងជូនពរបាទជូនពរជាច្រើនទៅដល់ក្រុមគ្រួសាររបស់លោកឲ្យកាន់តែមានសុភមង្គលខ្លាំងនិយាយឃើញថាបាទតារាណាក្ដោយបាទមានប្រពន្ធមានកូនហើយគឺគេតែងតែលាក់បាំងមិនចង់បង្ហាញប្រពន្ធកូនទេដោយសារតែខ្លាចនៃការបាត់បង់ប្រជាប្រិយភាពប៉ុន្តែខេមរៈស្រីមុនបាត់ក្រោយពេលដែលខ្លួនកាន់តែល្បីខ្លាំងទៅរយៈពេល7-10ឆ្នាំមកនេះរូបលោកទ្រាំលេងបានក៏បង្ហាញមុខជាសាធារណៈនៃប្រពន្ធកូនឲ្យមហាជនបានស្គាល់ឲ្យដឹងថារូបលោកមានប្រពន្ធក៏ដូចជាមានកូនចំនួន3នាក់ឥឡូវនេះគឺកូនទី4ហើយហើយប្រពន្ធរបស់គាត់នៅតែមានភាពស្រស់ស្អាតដដែលទេបាទហើយខេមរៈស្រីមុនបាត់និយាយអំពីប្រជាប្រិយភាពបាត់នៃការគ្រប់គ្រងរបស់មហាជនគឺនៅតែមានខ្លាំងដែលក៏ជាស៊ុបស្តាមួយរូបបាទនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងផងបាទហើយយើងឃើញថាលោកខេមរៈស្រីមុនបាទក្រោយពេលបង្ហាញគ្រួសារក៏នៅតែមិនធ្លាក់បាទប្រជាប្រិយភាពបាទនៅតែល្បីដដែលនៃហាគឺជាអ្វីដែលមហាជនចង់ឃើញបាទចង់ដឹងថាតារាមួយចំនួនបាទពេលដែលបង្ហាញមកគ្រួសារតើធ្លាក់កូនឬក៏មិនធ្លាក់កូននោះគឺដឹងហើយបាទការធ្លាក់កូនមិនធ្លាក់កូននោះគឺវាមិនអាស្រ័យទៅលើការមានគ្រួសារទេបាទតារាខ្លះមានគ្រួសារខ្លាចធ្លាក់កូនបាទតារាខ្លះទៀតមានគ្រួសារគឺគាត់អត់ខ្លាចទេដោយសារតែភាពល្បីល្បាញគឺបានមកដោយសារតែការប្រឹងប្រែងពីសមត្ថភាពរបស់គាត់មិនមែនជារឿងរ៉ាវផ្ទាល់ខ្លួនរបស់គាត់រឿងរ៉ាវមានគ្រួសារមិនមានគ្រួសារនោះទេអញ្ចឹងពុកម៉ែបងប្អូនបានឃើញហើយអំពីសម្រស់ភរិយារបស់លោកខេមរៈស្រីមុននៅពេលដែលគាត់មានការពោពោះកូនទី4បាទដែលជិតគ្រប់ខែហើយបាទប្រហែលថ្ងៃប្រហែលខែខាងមុខនេះគាត់នឹងមានការប្រសូតបានកូនមួយទៀតហើយដែលជាចំណងដំណក់ឈាមរវាងនាងបាទជាមួយនឹងតារាចម្រៀងកម្ពុជាតារាចម្រៀងខេមរៈស្រីមុនដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះយើងខ្ញុំនឹងវិលជួបពុកម៉ែបងប្អូននៅវីដេអូក្រោយជាបន្តសូមអរគុណច្រើនសូមជម្រាបលា